អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ចំចំទៅកាន់អង្គញាដួងឆៃនៅមុខនិស្សិត575នាក់នាព្រឹកថ្ងៃអង្គារ3កើតខែផល្គុនឆ្នាំកឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី25ខែកុម្ភៈឆ្នាំ2020នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញប្រគល់សញ្ញាបត្រនិងវិញ្ញាបនបត្រជូនសិស្សសាលាភូមិន្ទរដ្ឋបាលចំនួន575នាក់នារី105នាក់នៅវិទ្យាស្ថានជាតិអប់រំរាជធានីភ្នំពេញនៅក្នុងឱកាសនោះផងដែរសម្ដេចតេជោក៏បានមានប្រសាសន៍ក៏សរសើរលោកអុកញ៉ាដួងឆៃផងដែរដែលបានកែខ្លួនពីមនុស្សកងកាចមកជាមនុស្សស្លូតបូតនិងធ្វើសកម្មភាពមនុស្សធម៌ថែមទៀតសម្ដេចបានមានប្រសាសន៍ថាដួងឆៃពីមុនវាយគេវាយឯងឆៃពីមុនកាចណាស់ប៉ុន្តែសម្ដេចបញ្ជាឲ្យចាត់វិធានការតាមផ្លូវច្បាប់ក្រោយប្រើអំពើហិង្សាកាលពីប៉ុន្មានឆ្នាំមុនឥឡូវនេះដួងឆៃកែខ្លួនជាមនុស្សល្អនិងខ្លាយជាសប្បុរសជនថែមទៀតចានេះគឺជាប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនចំពោះលោកអុកញ៉ាដួងឆៃដែលសម្ដេចពិតជាកោតសរសើរចំពោះលោកខ្លាំងណាស់ដែលពីមុនបងប្អូនជាច្រើនប្រកាសជាបានដឹងហើយថាលោកអុកញ៉ាគឺជាមនុស្សកងកាញពេលនេះខ្លាយមកជាមនុស្សស្លូតបូតថែមទាំងជាសប្បុរសជនថែមទៀតផងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា